តោះបងប្អូនអ្នកទាំងគ្នាមកមើលជីវិតពេលដែលប្រពន្ធវត្តចោល គឺយើងត្រូវរ៉ាប់រងការងារផ្ទះទាំងអស់អញ្ចឹងណាអ្នកទាំងអស់គ្នាគឺធ្លាប់ដល់ពីមុនយើងចេញមកធ្វើការមកស្មន់នេះអញ្ចឹងគឺយើងប្រហែលជាអង្គុយវិញមួយស្បកបានដាក់អាជាក់ជាក់អស់ហើយតែពេលឥឡូវគឺយើងត្រូវដាំបាយលាងចានអីខ្លួនឯងអញ្ចឹងណាគឺយើងអត់ដូចពេលមុនទេពេលដែលមានប្រពន្ធនៅ ថាលេងទេអ្នកនរគ្នាគឺមិនមែនថាប្រពន្ធវត្តចោលទេគឺគាត់មានរវល់ទៅស៊ីតិចតួចអញ្ចឹងមកហើយនិយាយលេងហើយចូលទៅមើលនិយាយទៅជីវិតធ្លាប់តែសុខស្រួលអញ្ចឹងណាធ្លាប់ចេញពីធ្វើការមកយើងច្រើនយើងជួយដាំបាយប្រពន្ធដងទឹកតិចតួចចឹងមកដាំបាយតិចតួចគឺហើយយើងអត់សូវរ៉ាប់រងការងារផ្ទះច្រើនទេគឺប្រពន្ធអ្នកធ្វើទាំងអស់គឺយើងជួយប្រពន្ធតិចតួចបំផុតតែដល់ពេលប្រពន្ធអត់នៅវិញគឺយើងធ្វើទាំងអស់តែឯងចឹងហើយគឺយើងមកដាំបាយវិញចានហើយហើយចំណែកម្ហូបខ្ញុំនឹងងាកនឹងវិញគឺអត់មានអីច្រើនទេគឺយើងធ្វើម្ហូបងាយងាយដែលឆាប់បានហូបចឹងអ្នកនរគ្នាគឺទិញតិចខមកតែមួយកំប៉ុងទេហើយយើងដងខ្ទឹមនេះទៅដងខ្ទឹមពងដាក់តិចខដាក់អីចឹងណាឆ្នាំងវាអត់បានជ្រះស្អាតទេព្រោះថាយើងចេញធ្វើការមកវានឹងងាយហើយម៉ោងចូលជិត7អញ្ចឹងទៅយើងវាហេវបាយដែរអញ្ចឹងធ្វើអីយ៉ាងធំធំទេឆាប់បានហូប ពេលយើងធ្វើទៅនៅមានប្រពន្ធមានអីចឹងអ្នកនរគ្នាហើយឥឡូវយើងចាប់ដើមមកដាក់ខ្ទឹមពងទៅមកយើងចាប់ដាក់ខ្ទឹមពងហើយគឺយើងដាក់ចោះទៅខអញ្ចឹងអ្នកនរគ្នាដើម្បីយកទៅដាក់ចូលឆ្នាំង ដើម្បីឆាទៅខហូបនិយាយទៅជីវិតពេលដែលប្រពន្ធមិននៅគឺយើងធ្វើអីខ្លួនឯងគឺយើងធ្វើអ្វីដែលឆាប់បានហូបចឹងគឺយើងនិយាយទៅបើនិយាយវិញ slow មួយគឺអត់ធ្វើតែមកសាវាយូយ៉ាងច្រើនឆាជៀនជៀនអាំងតែប៉ុណ្្នឹងឯងគឺឆាប់បានហូបហើយឥឡូវយើងខ្ទឹមយើងបំពងវាឈ្ងុយហើយគឺយើងចាប់ដើមដាក់ទឹកខយើងចូលទៅមកទៅហើយយើងដាក់ទឹកខគឺយើងដាក់ស្ករអំបិលវាចេញធម្មតាចាអ្នកនរគ្នាដាក់ដើម្បីមានជាតិឲ្យវាឆ្ងាញ់ចងាញ់អញ្ចឹងទៅ ហើយថាបើនិយាយពីបាយវិញទៅគឺដាំថ្ងៃហូបនឹងងាកដាំនឹងងាកហូបដល់ព្រឹកនោះនិយាយមែនបើថានៅម្នាក់ឯងណាគឺខ្ជិលមែនតើមកខ្ជិលលក្ខណៈថាដាំបាយដាំពេលហូបពេលអញ្ចឹងណាអញ្ចឹងដាំតែម្ដងហូបមួយថ្ងៃក៏មានដែរធម្មតាក៏សុកស្រែគឺវាអត់ខ្លាចនឹងអូមខ្លាចនឹងខូចអញ្ចឹងណាគឺវាដាំដងហូបបានមួយថ្ងៃគាត់ថាអឺក៏ហូបបានដែរគឺវាអត់អូមទេអញកនេះគឺរឹងអស់ហើយប្រឡប់ខ្ញុំមានប៉ុណ្្នឹងឯងអរគុណបងប្អូនអ្នកនរគ្នាច្រើន។